អូនអើយយកមីថែមពីរកំប៉ុងទៀតឲ្យគិតលុយហ្មងអូន។ នេះមីបងសរុបទាំងទឹកអស់30000បង។ អូ30000ហើយសុំ scan មួយមកអូនបងបាញ់ទៅណាអូន។ បាញ់ទៅហ៎? បាញ់ចូលបាត់ហើយ។ ហឹមបងឯងនេះលឿនមែនណាអូនថាអូនអ្នកចេញលុយម្ដងវគ្គហ្នឹងបាញ់ទៅបាត់កុំអីអូនចេញលុយឯនេះ។ អូឥឡូវអត់អីបងចេះវិញមកបាយយូរលុយក្រៅវិញមកហើយបងស្រីបាញ់ឲ្យខ្ញុំក៏បានដែរបងកុំឲ្យមិនអន់ចិត្តអូបងបាយភ្លេចមីបង។ អូមែនមីអូម៉ាឈីបងទុកញ៉ាំស្អែកផង។ ខ្ញុំឃើញមួយឯងមកតុបខ្ញុំញ៉ាំមីអូម៉ាឈីរហូត។ មីដលងប្រាំងអូម៉ាឈីហ្នឹងខ្ញុំចូលចិត្តណាស់ដោយសារវាងាយស្រួលចម្អិនហើយឆ្ងាញ់ទៀតយើងចម្អិនតែ3នាទីឆ្អិនបានញ៉ាំហើយសំខាន់មីដំឡូងបារាំងអូម៉ាឈីនេះយើងញ៉ាំច្រើនក៏អត់បារម្ភរឿងក្តៅក្នុងដែរមីអូម៉ាឈីផលិតឡើងពីដំឡូងបារាំងមាន3រសជាតិមានរសជាតិខគោរសជាតិស្ងោរបង្គាជូរហឹរហើយនិងរសជាតិខឆ្អឹងជំនីជ្រូកមីអូម៉ាឈីឆ្ងាញ់ដោយមិនបារម្ភរឿងក្តៅខ្លួន។